សួស្តីបងប្អូនថ្ងៃនេះលោកគ្រូបន្តដល់លំហាត់លេខ3នៅក្នុងមេរៀនកន្សោមពេជ្រគណិតសម្រាប់បងប្អូនថ្នាក់ទី7អញ្ចឹងដល់លំហាត់លេខ3នេះបងប្អូនប្រកាសជាចេះលំហាត់លេខ1លេខ2រួចហើយលំហាត់លេខ1លេខ2គេគ្រាន់តែឲ្យយើងបានស្គាល់នៅកន្សោមពេជ្រគណិតណាអញ្ចឹងបងប្អូនស្គាល់កន្សោមពេជ្រគណិតនៅណានេះកន្សោមពេជ្រគណិតឃើញណាលំហាត់លេខ1ឲ្យទៅសេជាកន្សោមពេជ្រគណិតគេឲ្យគេនិយាយជាល្បះមួយអញ្ចឹងមកហើយយើងទៅសេជាកន្សោមពេជ្រគណិតកន្សោមពេជ្រគណិតយើងស្គាល់កន្សោមពេជ្រគណិតហើយគឺសំដៅទៅលើកន្សោមដែលមានលេខផងមានអក្សរផងក្នុងនោះមានប្រមាណវិធីបូកដកគុណចែកណានេះកន្សោមពេជ្រគណិតហ្នឹងហើយប្រធានលំហាត់នេះជាកន្សោមពេជ្រគណិតកន្សោមពេជ្រគណិតមានលេខមានអក្សរនៅក្នុងហ្នឹងមានប្រមាណវិធីបូកដកគុណចែកនៅហ្នឹងណានេះកន្សោមពេជ្រគណិតឥឡូវគេឲ្យកណនាតម្លៃលេខនៃកន្សោមពេជ្រគណិតមានន័យថាគេឲ្យតម្លៃ x អានេះជាកន្សោមពេជ្រគណិតវាមានជាប់អត្ថិ x ជាប់អក្សរ x ជាប់អក្សរ y ប៉ុន្តែដល់ពេលគេឲ្យកណនាគេប្រាប់តម្លៃ x ប្រាប់តម្លៃ x យកតម្លៃ x នេះទៅជួសជុលតម្លៃ x នេះមកយក y ទៅជួសជុលតម្លៃ y យើងកណនាបូកលេខកន្សោមលេខធម្មតាអញ្ចឹងវាទៅជាកន្សោមលេខធម្មតាកាលណាយើងចំនួនតម្លៃ x តម្លៃ y ចូលទៅវាคล้ายទៅជាកន្សោមលេខធម្មតាហើយអញ្ចឹងកាលពីប្រហែលថ្ងៃមុនឃើញបងប្អូនថ្នាក់ទី8ណាដែលមិនបានចេះជំនួសណាថ្នាក់ទី8គឺបានជួបអាលំហាត់ប្រភេទហ្នឹងដែរគឺជំនួសតម្លៃលេខហ្នឹងគាត់ថាគាត់ពិបាកគាត់អត់សូវចេះគាត់អត់សូវយល់គាត់អត់យល់អញ្ចឹងណាអញ្ចឹងបងប្អូនអាចមកចូលមើលវីដេអូហ្នឹងមក plate ទៅណាមើល plate ទៅរបៀបជំនួសជាលេខស្រួលទេអូនឥឡូវចាំមើលទាំងអស់គ្នាតោះចាំមើលលោកគ្រូជំនួសបែបម៉េចអញ្ចឹងណាគ្រូចាប់ដើមតដាក់ចម្លើយតោះអញ្ចឹងយើងចាប់ដើមឥឡូវនេះកន្សោមពេជ្រគណិតលោកគ្រូថ្ងៃមុនក៏លោកគ្រូបានប្រាប់ដែរអាកាលណាគេសរសេរ 2x អញ្ចឹងអាហ្នឹងមានន័យថា2គុណ x 2គុណ x ណា 2x នេះមានន័យថាគុណអញ្ចឹងកន្លែងហ្នឹងគុណណាហើយអាកតាគេដាក់មានសញ្ញាមានអក្សរឬក៏មានលេខនៅពីមុខអញ្ចឹងមានវងកញ្ចក់អញ្ចឹងឧទាហរណ៍2កតា x បូក3អញ្ចឹងមានន័យថាកន្លែងហ្នឹងគុណនេះអាហ្នឹងសញ្ញាគុណតែគេមិនបាច់ដាក់កន្លែងហ្នឹងមិនបាច់ដាក់ក៏បានដែរជាផលគុណកតាគេមិនបាច់ដាក់ទេមានវងកញ្ចក់អញ្ចឹងគេមិនបាច់ដាក់សញ្ញាទេអញ្ចឹងមានន័យថា x គុណឲ្យមកកន្សោមនេះកន្សោមនៅក្នុងកន្សោមវងកញ្ចក់ហ្នឹងវាមាន3ហ្នឹងគុណ y កន្លែងហ្នឹងគុណអញ្ចឹងបងអូនដឹងចាំឲ្យច្បាស់រឿងហ្នឹងរឿងដែលលោកគ្រូប្រាប់ហ្នឹងត្រូវដឹងរឿងហ្នឹងត្រូវដឹងណាអញ្ចឹងជំនួសចូលតោះចាប់ដើមអញ្ចឹងដាក់ថាយើងបានមិនx អក្សរ x ហ្នឹងកតាអាហ្នឹងអានថាកតាគុណអាហ្នឹងគុណ x គុណឲ្យនឹងគុណដល់ពេលយើងដាក់ថាកតាអញ្ចឹងមានន័យថាក្តោបវាកតានិយាយគេអាកន្លែងហ្នឹងគេនិយាយកតា x កតា 3y បូក2អញ្ចឹងស្មើណោះជំនួសលេខចូលមកអូនជំនួសលេខចូលនេះ x ជាលេខ7 x ជាលេខ7អញ្ចឹងមានអីពិបាកអញ្ចឹងកន្លែងហ្នឹងคล้ายទៅជាលេខ7អញ្ចឹងណានេះឆ្ងល់បានលេខ7មកពីណាអាហ្នឹងមើលអូនមើលយកចិត្តទុកដាក់មើលពិនិត្យមើលយកចិត្តទុកដាក់ណាហ៎លេខ3ដូចលោកគ្រូបានប្រាប់មិញហ្នឹង 3y ហ្នឹងមានន័យថា3គុណ y អញ្ចឹង3គុណ y ជាលេខ2អញ្ចឹង3គុណ2ហើយឆ្ងល់ថាចុះលោកគ្រូកន្លែងនេះអត់ដាក់សញ្ញាគុណផងហើយចុះមិនដល់ពេលដាក់លេខ2ចូលមិនចាំដាក់សញ្ញាគុណអញ្ចឹងលោកគ្រូបានប្រាប់ហើយថាកាលណាលេខជាមួយនឹងអក្សរយើងដាក់សញ្ញាគុណក៏បានដាក់សញ្ញាចុចក៏បានមិនដាក់ក៏បានដែរប៉ុន្តែចំពោះលេខហើយនឹងលេខ3គុណ2ត្រូវតែដាក់សញ្ញាគុណឬក៏ដាក់សញ្ញាចុចប៉ុន្តែចុចហ្នឹងនៅចំកណ្ដាលអត់អាចចុចចេះណាมันអាចដាក់3ចុចចេះអាហ្នឹងចុចហ្នឹងក្បៀសឲ្យ3ក្បៀស2ហ្នឹងមិនមែន3គុណ2ទេកន្លែងហ្នឹងណា 3.2 ហ្នឹង 3ក្បៀស2ហើយអានេះអាក្រម 3.2 ជាចំនួនទុសភាគហើយមិនមែនជាផលគុណទេហ្នឹងចំពោះលេខចុះបើសួរថាចុះលោកគ្រូបើខ្ញុំអត់ទៅសេដាក់ដូចអានេះអញ្ចឹងអូនដល់ពេលសេអញ្ចឹងអូនអានមើលលេខហ្នឹងមិនដែរបើយើងទៅសេលេខហ្នឹងឲ្យគេមើលអូនសម័យគិតធ្វើបើយើងទៅសេលេខហ្នឹងឲ្យគេមើលគេថាមិនគេដឹងថា3គុណ2ហ៎គេអត់ដឹងទេគេប្រកាសជាថាលេខ32ហើយអាហ្នឹងអញ្ចឹងអាហ្នឹងគេមិនទៅសេអញ្ចឹងទេអាហ្នឹងអញ្ចឹងបានបើលេខហើយនឹងលេខចាំបាច់ត្រូវដាក់សញ្ញាបើលេខជាមួយអក្សរមិនបាច់ដាក់សញ្ញាគុណក៏បានដែរហ្នឹងដូចលោកគ្រូបានប្រាប់មិញហើយណាអញ្ចឹងអាហ្នឹងមានន័យថាគុណអញ្ចឹងហោះ
បន្តមកទៀតបូក2នេះវាคล้ายទៅជាអីគេវាคล้ายទៅជាប្រមាណវិធីចម្រុះហើយនឹងកសោមលេខធម្មតាប្រមាណវិធីចម្រុះក្នុងការគណនាប្រមាណវិធីចម្រុះគេត្រូវតែធ្វើវងកញ្ចក់មុនបើមានវងកញ្ចក់បើមានវងកញ្ចក់គេត្រូវតែធ្វើវងកញ្ចក់មុនតែបើគ្មានវងកញ្ចក់គេត្រូវគិតមើលតើនឹងមានប្រមាណវិធីអីខ្លះបើមានគុណចែកគេធ្វើគុណចែកមុនដេញពីឆ្វេងមកស្ដាំគុណចែកហើយទៅគេបូកដកតាមក្រោយបូកដកគេបូកដកពីឆ្វេងដេញមកស្ដាំដែរអញ្ចឹងណាឥឡូវវងកញ្ចក់យើងធ្វើអាវងកញ្ចក់មុនក្នុងវងកញ្ចក់នេះវាមានប្រមាណវិធីគុណនៅក្នុងហ្នឹងអញ្ចឹងគេគុណមុនអញ្ចឹងវាទៅជាអីទៅជា6បូក2អញ្ចឹងធ្វើវងកញ្ចក់ទម្លាយវងកញ្ចក់ហ្នឹងមកវាទៅជាអីគេទៅជា7គុណហើយណ៎កន្លែងហ្នឹងដល់ឈប់ទៅសេវងកញ្ចក់វាគុណ6បូក2បាន8អញ្ចឹងអីគេអាហ្នឹងបានប៉ុន្មាន7 8ដង56អញ្ចឹងចម្លើយវា56ខ្ទង់កចម្លើយវា56ចូលដល់ខ្ទង់ខចូលដល់ខទៅសេលំនាំហ្នឹងអូនខមកចំពោះអីចំពោះ x ស្មើប៉ុន្មានអូនហៅលោកគ្រូមកដក3និង y ស្មើនឹងដក1អញ្ចឹងដាក់ថាសរសេរដដែលណាយើងបាននេះគេ x កតា 3y អានកតាហ្នឹងផលគុណហ្នឹងផលគុណកតាហ្នឹងស្មើណាហើយចំនួនលេខចូលមកអូនចំនួនលេខ x អក្សរ x លេខដក3មែនទេដាក់លេខដក3ចូលប្លុកហើយចាំមកលេខ3គុណ y លេខដក1គុណដក1អញ្ចឹងចំនួនអវិជ្ជមានគេភាគច្រើនគេសេវងកញ្ចក់ណោះអញ្ចឹងអាហ្នឹងកន្លែងហ្នឹងដាក់សញ្ញាគុណក៏បានបាច់ដាក់វងសញ្ញាគុណក៏បានដែរព្រោះយើងដាក់វងកញ្ចក់ឲ្យណាអញ្ចឹងហ្នឹងគុណកន្លែងហ្នឹង3គុណដក1កន្លែងហ្នឹង3គុណដក1ហើយបូក2អញ្ចឹងហើយយើងគុណមុនដូចមិញយើងមិនគុណមុនក្នុងវងកញ្ចក់នេះយើងគុណមុនអញ្ចឹងអាហ្នឹងក៏គុណមុនអញ្ចឹងដែរអូនណាឲ្យតាន់ទាំងអស់គ្នាសួរថាចុះលោកគ្រូមិញនិយាយថាលេខអវិជ្ជមានដាក់វងកញ្ចក់ចុះលេខដក3មិនដាក់ក៏បានដែរតែលេខមុខគេបាច់ដាក់ក៏បាននេះឧទាហរណ៍ថាដក3គុណ4អញ្ចឹងលេខដក3ហ្នឹងដាក់វងកញ្ចក់ក៏បានបាច់ដាក់ក៏បានដែរដាក់ដក3នេះវងកញ្ចក់ក៏បានមិនបាច់ដាក់ក៏បានដែរតែបើវាសរសេរនៅក្រោយត្រូវដាក់វងកញ្ចក់ឧទាហរណ៍ថា4គុណឲ្យដក3 4គុណដក3ឡើងហ្នឹងត្រូវដាក់វងកញ្ចក់បើដាក់វងកញ្ចក់វាពិបាកមើលវាហាក់បីដូចជាញ៉ាយវាមានសញ្ញាអីនេះទៅ4គុណឲ្យដក3អញ្ចឹងវាយើងពិបាកមើលខ្លាចអូនច្រឡំទៅប្រមាណវិធីដកអីចឹងត្រូវដាក់វងកញ្ចក់ហ្នឹងអញ្ចឹងណាឲ្យយល់ឲ្យច្បាស់ពីរឿងសញ្ញាហ្នឹងអញ្ចឹងតោះចាប់ផ្ដើមធ្វើតទៀតកុំឲ្យវិញឆ្ងាយអញ្ចឹងដក3អានេះគុណចូលគ្នានេះអាពីរនេះគុណបានដក3ឃើញអត់3គុណដក1បានដក3ត្រូវណាដក3បូក2ហើយធ្វើឲ្យក្នុងវងកញ្ចក់ហ្នឹងមកឃើញប៉ុន្មានអូនក្នុងវងកញ្ចក់ហ្នឹងមកឃើញប៉ុន្មានអញ្ចឹងដក3គុណឲ្យប៉ុន្មានដក3គុណឲ្យដក1ដក3គុណដក1អញ្ចឹងចម្លើយវាដក3គុណដក1ដកគុណដកចេញបូកអាហ្នឹងចេញបូកចេញចម្លើយចេញបូកអញ្ចឹងចម្លើយបូក3អញ្ចឹងចម្លើយវាស្មើ3តុំខឃើញ3ចម្លើយវាឥឡូវតទៀតចូលតុំកកោមិនបាច់ទេអូនធ្វើខ្លួនឯងបានទេតោះធ្វើខ្លួនឯងតុំកោដាក់ថាចំពោះ x ស្មើ5និង y ស្មើប៉ុន្មាន y ស្មើនឹងដក4អញ្ចឹងយើងបានសរសេរយើងបានអញ្ចឹងដដែលមកយើងបាននេះគេ x កតា 3y ប្រធានដដែលណាបូក2គាត់នៅជំនួសលេខដូនេះតាលេខ5ជា x លេខ5កតា3គុណឲ្យដក4បូក2គណនាលទ្ធផលឲ្យលោកគ្រូមកយ៉ាងណាកាន់តែគណនាមិនដែរអូនដូចជាមិនអីទេធ្វើលំនាំហ្នឹងតានេះគិតតែមកទេអានេះគឺគុណអានេះមុនមកគុណឃើញប៉ុន្មានយកមកបូកមួយ2គុណឃើញ3គុណដក4 3គុណដក4បានដកណាដក12ដក12បូក2ឃើញប៉ុន្មានដក12បូក2ឃើញប៉ុន្មានឃើញប្រមាណ
ឃើញប្រហែលយកមកគុណនឹង5ទៅចម្លើយចប់ហើយអញ្ចឹងប៉ុណ្ណឹងណាព្យាយាមធ្វើខ្លួនឯងហ្នឹងហើយលោកគ្រូប្រាប់បានត្រួសត្រាយផ្លូវពីកខអាហ្នឹងលំនាំដដែលអញ្ចឹងប៉ុណ្ណឹងណាជួយប្រឹងព្យាយាមធ្វើនឹងឲ្យលោកគ្រូហើយកុំភ្លេច comment ចម្លើយមកណាសេ comment ចម្លើយពីក្រោមនឹងឲ្យលោកគ្រូមកអញ្ចឹងប៉ុណ្ណឹងចឹងណាជូនពរសំណាងល្អសុខភាពល្អទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយ